ក្រុមកីឡាទាញព្រ័ត្របរនារីមកពីខេត្តនានាដូចជាស្វាយរៀងត្បូងឃ្មុំកំពង់ចាមក្រចេះកណ្ដាលកំពតព្រះសីហនុខេត្តព្រះវិហារនិងបាត់ដំបងនិងក្រុមជើងទឹកបានចូលរួមប្រកួតកីឡាទាញព្រ័ត្រលើឆ្នេរខ្សាច់ឬជើងឯកថ្នាក់ជាតិឆ្នាំ2022នៅឆ្នេរឯករាជ្យខេត្តព្រះសីហនុយោងតាមរបាយការណ៍រៀបចំការប្រកួតបានបញ្ជាក់ថាការប្រកួតនេះមាន3វិញ្ញាសាគឺវិញ្ញាសាបុរស8នាក់ទល់នឹង8នាក់វិញ្ញាសានារី8នាក់ទល់នឹង8នាក់និងវិញ្ញាសាចម្រុះបុរសនារីដែលធ្វើការប្រកួតពីថ្ងៃទី10ដល់ថ្ងៃទី12ខែមេសាឆ្នាំ2022បន្ទាប់ពីដំណើរការប្រកួតយ៉ាងស្វិតស្វាញពេញមួយថ្ងៃទី11ខែមេសាវិញ្ញាសាចម្រុះ8នាក់ទល់នឹង8នាក់ក្រុមខេត្តស្វាយរៀងឡើងទៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រដោយជួបជាមួយខេត្តកំពតនិងបាត់ដំបងប្រកួតជាមួយខេត្តកំពង់ចាមចំណែកវិញ្ញាសានារីខេត្តស្វាយរៀងជួបប្រកួតជាមួយខេត្តព្រះវិហារខណៈខេត្តកំពតប្រកួតជាមួយខេត្តកណ្ដាលដោយឡែកវិញ្ញាសាបុរសត្បូងឃ្មុំជួបប្រកួតនឹងខេត្តព្រះវិហារខណៈខេត្តស្វាយរៀងប្រកួតជាមួយខេត្តបាត់ដំបងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រលេងនៅព្រឹកថ្ងៃទី12ខែមេសារីឯវគ្គផ្ដាច់ព្រ័ត្រលេងនៅរសៀលថ្ងៃដដែលដោយមានការផ្សាយផ្ទាល់ពីទូរទស្សន៍ BTV News បាទតែផ្លេចខ្លួននឹងក្រាំងនៅលើខ្សាច់